គ្រូអុយ18វៀតណាមបានលាឈប់ភ្លាមភ្លាមក្រោយពីចាញ់អុយ18កម្ពុជាគ្រូបង្គោលក្រុមជម្រើសជាតិវៀតណាមអាយុក្រោម18ឆ្នាំគឺលោកហុងថាញ់តុនបានប្រកាសលាឈប់ពីតំណែងកាលពីប្រឡប់ថ្ងៃប្រហោះទី15ខែសីហានេះភ្លាមៗក្រោយពីចាញ់អុយ18កម្ពុជាដោយលទ្ធផល1តទល់ជាមួយនឹង2ក្នុងពូល B នៃព្រឹត្តិការណ៍ពានរង្វាន់ AFF អុយ18 Championship ដោយឆ្លងកាត់ការប្រកួត5លើកកន្លងមកក្រុមជម្រើសជាតិវៀតណាមអុយ18ឆ្នាំដែលជាម្ចាស់ផ្ទះបានបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ3ក្នុងពូលអស់ឱកាសឡើងទៅវគ្គពាក់កណ្ដាលផ្លៃប្រອບជាមួយនឹងកម្ពុជាថៃនិងសង្ហបុរីចំណែកឯពូល A វិញគឺមានឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាខណៈដែលអូស្ត្រាលីគឺជាពូល B និងម៉ាឡេស៊ីដែលឡើងទៅទាំង4ក្រុមនេះបាទសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ